បាទសួស្តីអរប្រូអេនស៊ីទាំងអស់គ្នាដែលកំពុងតែនឹងតឹងរងចាំនៅការទិញលក់ម៉ូតូទូថ្លៃជាងទីផ្សារបាទបាទហើយនៅថ្ងៃនេះខ្ញុំបាទមានម៉ូតូ3គ្រឿងមកជូនបងប្អូនប៉ុន្តែសម្រាប់វីដេអូទី1នេះគឺជាម៉ូតូដែលកំពុងតែពេញនិយមនៅក្នុងប្រជាជាតិកម្ពុជារបស់យើងហើយក៏ជាទីចំណាប់អារម្មណ៍សម្រាប់បងប្អូនយុវវ័យស្ទើរៗយើងផងដែរបាទបាទហើយចំពោះម៉ូតូនេះដែរគឺមានម៉ាកនិងតម្លៃដូចដែលបងប្អូនបានឃើញនៅខាងមុខអេក្រង់បាទហើយបើសិនជាបងប្អូនបានឃើញហើយមានចំណាប់អារម្មណ៍ក៏សូមជឿរន់ឡើងទំនាក់ទំនងទៅកាន់ហាងម៉ូតូផ្ទាល់ដែលមានលេខទូរស័ព្ទនៅខាងក្រោមវីដេអូហើយបើសិនជាមិនឃើញលេខទូរស័ព្ទនៅខាងក្រោមវីដេអូសូមបងប្អូនយើងតាក់ទងទៅកាន់ហាងម៉ូតូនេះផ្ទាល់នៅថ្ងៃនៅ Facebook page ដែលលោតចេញមកនៅពេលបញ្ចប់វីដេអូបាទបាទហើយថ្ងៃនេះដែរក៏សូមអរគុណដល់បងប្អូនយើងដែលតែងតែគាំទ្រនៅ Channel ហាងម៉ូតូជីដែនមកខ្ញុំបាទបាទហើយក៏សូមឲ្យបងប្អូនជួយចុច Like Comment ក៏ដូចជាចុច Subscribe ដាក់រូបកណ្ដឹងម្នាក់មួយទៅដើម្បីទទួលបាននៅតម្លៃម៉ូតូទូទូថ្លៃជាងទីផ្សារបន្តទៀតផងដែរបាទបាទហើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែជួយចុច like និងចុច comment និងជាពិសេសអរគុណទៅដល់បងប្អូនយើងដែលចុច subscribe និងដាក់រូបកណ្ដឹងផងដែរបាទសូមអរគុណច្រើនសូមគោរពលាជួបគ្នានៅវីដេអូក្រោយៗទៀតជាមួយនឹងខ្ញុំបាទម្ដងទៀតបាទសូមអរគុណ